កូនអណ្ដើកលួងចិត្តផុតពូជចំនួន10ក្បាលបានញាស់ហើយមជ្ឈមណ្ឌលអង្គការសម្រាប់ការអភិរក្សជីវៈចម្រុះបានប្រកាសអំពីការញាស់ថ្មីនៃកូនអណ្ដើកលួងដែលចិត្តផុតពូជចំនួន10ក្បាលនៅក្នុងមជ្ឈមណ្ឌលមួយនេះកាលពីថ្ងៃទី23ខែឧសភាឆ្នាំ2024អណ្ដើកសរសៃដែលត្រូវបានគេស្គាល់ថាជាអណ្ដើកលួងហើយត្រូវបានគេចាត់ទុកថាជាសត្វល្មូនតំណាងជាតិរបស់ប្រទេសកម្ពុជាដោយព្រះរាជក្រឹត្យបានចេញក្នុងឆ្នាំ2005ប្រភេទអណ្ដើកលួងនេះគេជឿថាត្រូវបានផុតពូជនៅក្នុងប្រទេសកម្ពុជាប៉ុន្តែត្រូវបានរកឃើញឡើងវិញនៅក្នុងឆ្នាំ2000ដោយមានការតាំងចិត្តរបស់ក្រុមអ្នកវិទ្យាសាស្ត្រមួយក្រុមសពថ្ងៃនេះពួកវានៅតែប្រឈមនៅការគំរាមកំហែងជាច្រើនដូចជាការបូមខ្សាច់ការបាត់បង់ទីជម្រកហើយនឹងទាក់ចាប់ដោយឧបករណ៍នេសាទនៅក្នុងមជ្ឈមណ្ឌលពួកយើងផ្ដល់ការថែទាំសម្រាប់អណ្ដើកលួងពេញវ័យចំនួន13ក្បាលនៅក្រោមការថែទាំរបស់ពួកយើងវាជាផ្នែកមួយនៃកម្មវិធីបង្កាត់ពូជសម្រាប់អណ្ដើកប្រភេទនេះគំនិតដូចដើមនេះដែលអាចធ្វើទៅបានតាមរយៈភាពជាដៃគូរបស់ពួកយើងជាមួយរដ្ឋបាលជលផលនិងអង្គការសមាគមអភិរក្សសត្វព្រៃប្រចាំកម្ពុជាការញាស់កូនអណ្ដើកលួងទាំងនេះនឹងដើរតួដ៏សំខាន់មួយក្នុងការរក្សាភាពចម្រុះនៅ Genetic Zen នៃប្រភេទនេះនឹងនៅទីបំផុតជួយឲ្យមានកំណើនកើនឡើងវិញនៃចំនួនប្រជាសាស្ត្រនៅក្នុងទីជម្រកដើមរបស់ពួកវាហ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award ហ៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា